ូមស្វាគមន៍មកកាន់ហាងមី Flash News រាជរដ្ឋាភិបាលមិនតន់ឲ្យថ្នាក់ខេត្តជ្រើសរើសគ្រូបង្រៀននិងនាយកសាលានោះទេសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងថារាជរដ្ឋាភិបាលមិនតន់ឲ្យថ្នាក់ខេត្តជ្រើសរើសគ្រូបង្រៀននិងនាយកសាលានោះទេគ្រាដែលរាជរដ្ឋាភិបាលបានទម្លាក់កញ្ចប់ថវិកាជាតិប្រមាណជា71,000,000 ដុល្លារដើម្បីលើកកម្ពស់គុណភាពអប់រំនៅកម្ពុជាថ្លែងនៅក្នុងឱកាសអញ្ជើញជាធិបតីនៅក្នុងពិធីប្រគល់សញ្ញាបត្របរិញ្ញាបត្រអប់រំដល់គ្រូនិស្សិតចំនួនទី2គ្រូសិស្សចំនួនទី31និងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់នៅអន្តេវាសិកដ្ឋានគ្រូនៅវិទ្យាស្ថានគ្រូកសោរាជធានីភ្នំពេញនាព្រឹកថ្ងៃទី4ខែកក្កដានេះសម្តេចធិបតីបានបញ្ជាក់ថាការជ្រើសរើសគ្រូបង្រៀននិងនាយកសាលាត្រូវមានស្តង់ដារហើយការរៀបចំស្តង់ដារត្រូវមានគោលការណ៍រួមដោយសារវិស័យអប់រំត្រូវមានភាពស្តង់ដារខ្ពស់តំបន់អភិរក្សជលផលក្បាលខ្មោចមានទំហំជាង67ហិកតាត្រូវចុះបញ្ជីជាដីសាធារណៈរបស់រដ្ឋបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងដែនដីបានដឹងថាកន្លែងអភិរក្សជលផលក្បាលខ្មោចដែលស្ថិតនៅក្នុងខេត្តព្រៃវែងមានទំហំប្រមាណជា67ហិកតាត្រូវបានចុះបញ្ជីជាដីសាធារណៈរបស់រដ្ឋក៏បញ្ជាក់ផងដែរថាកន្លែងអភិរក្សជលផលក្បាលខ្មោចត្រូវបានចុះបញ្ជីតាមបច្ចេកទេសសុរិយោដីនិងច្បាប់ភូមិបាលដោយក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងកាន់កាប់ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមច្បាប់ស្តីពីជលផលដែលមានការគ្រប់គ្រងពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទៅតាមច្បាប់ស្តីពីការគ្រប់គ្រងការប្រើប្រាស់និងការចាត់ចែងលើទ្រព្យសម្បត្តិរបស់រដ្ឋសមត្ថកិច្ចបង្ក្រាបទីតាំងរុករករ៉ៃខុសច្បាប់នៅខេត្តរតនគិរីទីតាំងរុករករ៉ៃខុសច្បាប់មួយកន្លែងស្ថិតនៅក្នុងភូមិសាខឃុំឡាមីងស្រុកបកែវខេត្តរតនគិរីត្រូវបានកម្លាំងនគរបាលខេត្តចុះបង្ក្រាបកាលពីថ្ងៃម្សិលមិញតែជនសង្ស័យគេចខ្លួនបាត់សមត្ថកិច្ចបានឯកដឹងថាក្នុងប្រតិបត្តិការនេះសមត្ថកិច្ចមិនបានឃាត់ជនសង្ស័យទេព្រោះពួកគេហាក់ដូចជាដឹងដំណឹងមុនហើយរត់គេចខ្លួនអស់បន្សល់ទុកតែឧបករណ៍និងសម្ភារៈសម្រាប់រុករករ៉ៃត្បូងតែប៉ុណ្ណោះនៅក្នុងនោះមានម៉ាស៊ីនភ្លើងមួយគ្រឿងទុយោនិងសម្ភារៈជាច្រើនទៀតដែលជាឧបករណ៍សម្រាប់បាញ់ដើម្បីរុករករ៉ៃត្បូងវត្ថុបរាណខ្មែរចំនួន14រូបបញ្ជូនពីអាមេរិកមកដល់កម្ពុជាវត្ថុបរាណខ្មែរចំនួន14រូបត្រូវបានបញ្ជូនពីសារមន្ទីរ Metropolitan Museum of Art នៅសហរដ្ឋអាមេរិកមកដល់សារមន្ទីរជាតិកម្ពុជារាជធានីភ្នំពេញនារសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានដឹងថាការបញ្ជូនត្រឡប់មកវិញជាប្រវត្តិសាស្ត្រនៅរតនសម្បត្តិរបស់ជាតិកម្ពុជាពីសារមន្ទីរខាងលើដែលជាស្ថាប័នវប្បធម៌ដ៏ធំបំផុតមួយក្នុងពិភពលោកគឺតាមរយៈដំណើរការចរចាអស់ជាច្រើនឆ្នាំរវាងក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាការិយាល័យរដ្ឋអាជ្ញាសហរដ្ឋអាមេរិកប្រចាំសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កការិយាល័យស៊ើបអង្កេតសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកនិងតំណាងសារមន្ទីរខាងលើនោះឆ្នាំទី1ឆ្នាំ2024អ្នកស្លាប់ដោយសារតែរន្ទះបាញ់ថយចុះជាងឆ្នាំមុនអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់ថារយៈពេល6ខែឆ្នាំ2024នេះបាតុភូតរន្ទះបាញ់បានកើតឡើងចំនួន82លើកបណ្ដាលឲ្យមនុស្សស្លាប់45នាក់និងរងរបួស36នាក់ងាប់គោក្របី26ក្បាលនិងខូចខាតផ្ទះ22ខ្នងបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023គឺថយចុះចំនួន4នាក់
លោកសតកំកលមនីបានបន្តថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបំពាក់ឧបករណ៍ការពាររន្ទះនៅខេត្តចំនួន3មុនគេគឺខេត្តសៀមរាបពោធិ៍សាត់និងខេត្តបាត់ដំបងព្រោះខេត្តទាំងនេះរងគ្រោះច្រើនជាងគេហើយគ្រោងនឹងរៀបចំបំពាក់ឧបករណ៍ការពាររន្ទះនៅតាមតំបន់ប្រជុំមួយចំនួនទៀតដែលតែងតែកើតមាននៅបាតុភូតរន្ទះបាញ់ញឹកញាប់ជាបន្តបន្ទាប់ទៀតដើម្បីទប់ស្កាត់កុំឲ្យមានមនុស្សសត្វស្លាប់និងរងរបួសសូមអរគុណចំពោះការគាំទ្រហងមាស Flash News